នៅសាលាខេត្តពោធិ៍សាត់នាព្រឹកថ្ងៃទី7ខែឧសភាឆ្នាំ2024ក្រសួងទេសចរសហការជាមួយកម្មវិធីបណ្ដុះបណ្ដាលបដិសណ្ឋារកិច្ចកម្ពុជាដែលហៅកាត់ថាហូកាកម្មវិធីអភិវឌ្ឍជំនាញ SDP ទីភ្នាក់ងារស្វីសសម្រាប់ការអភិវឌ្ឍនិងកិច្ចសហប្រតិបត្តិការ SDC និងអង្គការស្វីសខនថាបានបើកវគ្គបណ្ដុះបណ្ដាលបដិសណ្ឋារកិច្ចដល់ម្ចាស់អាជីវកម្មសន្តាគារភោជនីយដ្ឋាននិងសេវាកម្មទេសចរនានានៅខេត្តពោធិ៍សាត់លោកសន្ធាអនុប្រធានមន្ទីរទេសចរខេត្តបានរាយការណ៍សង្ខេបអំពីការអនុវត្តគម្រោងរយៈពេល2ឆ្នាំកន្លងមកព្រមទាំងបានលើកឡើងថាវគ្គបណ្ដុះបណ្ដាលនេះជាផ្នែកមួយនៃការស្ដារនិងអភិវឌ្ឍធនធានមនុស្សក្នុងវិស័យទេសចរនៅខេត្តពោធិ៍សាត់ឲ្យកាន់តែល្អប្រសើរឡើងថែមទៀតជំរុញនិងលើកទឹកចិត្តដល់ម្ចាស់មូលដ្ឋានអាជីវកម្មឲ្យពួកគាត់យកដឹងអំពីអត្ថប្រយោជន៍នៃវគ្គបណ្ដុះបណ្ដាលកែប្រែពីមានជំនាញទាបមកមានជំនាញខ្ពស់យកទៅបង្កើនសមត្ថភាពក្នុងការប្រកបអាជីវកម្មឲ្យកាន់តែទទួលបានជោគជ័យបន្ទាប់ពីចំណាប់អារម្មណ៍របស់លោកស្រីថោសធាម្ចាស់ហាងកាហ្វេមលុបសន្តិភាពរួចមកលោកគង់ដារ៉ាប្រធានគ្រប់គ្រងវគ្គបណ្ដុះបណ្ដាលផ្នែកបដិសណ្ឋារកិច្ចកម្មវិធីអភិវឌ្ឍជំនាញនៃអង្គការ Swiss Contact បានលើកឡើងថាកម្មវិធីបណ្ដុះបណ្ដាលបដិសណ្ឋារកិច្ចកម្ពុជាហូកាត្រូវបានអនុវត្តដោយកម្មវិធីអភិវឌ្ឍជំនាញ SDP នៃអង្គការ Swiss Contact ជាគម្រោងគាំទ្ររបស់ទីភ្នាក់ងារ Swiss សម្រាប់ការអភិវឌ្ឍនិងកិច្ចសហប្រតិបត្តិការ SDC នៅខេត្តកោដៅចំនួន10មានដូចជាខេត្តព្រះវិហារស្ទឹងត្រែងក្រចេះរតនគិរីមណ្ឌលគិរីបាត់ដំបងពោធិ៍សាត់បៃលិនបន្ទាយមានជ័យនិងឧដុង្គមានជ័យហើយក្នុងដំណាក់កាលទី3 2024-2028ហូកានៅពង្រីកទៅខេត្តចំនួន2ទៀតគឺខេត្តកោះកុងនិងខេត្តកំពង់ឆ្នាំងលោកជួបរតនាប្រធាននាយកដ្ឋានផែនការអភិវឌ្ឍទេសចរនិងជាប្រធានលេខាធិការដ្ឋានកកហមានប្រសាសន៍ថាកម្មវិធីបណ្ដុះបណ្ដាលបដិសណ្ឋារកិច្ចកម្ពុជាគឺជាគំរូបណ្ដុះបណ្ដាលដែលឆ្លើយតបទៅនឹងតម្រូវការអាជីវកម្មផ្ដល់ការបណ្ដុះបណ្ដាលប្រកបដោយគុណភាពខ្ពស់លើវិស័យបដិសណ្ឋារកិច្ចដល់បុគ្គលិកដែលមានជំនាញទាបកម្មវិធីបណ្ដុះបណ្ដាលហូកាត្រូវបានរៀបចំឡើងផងដែរសម្រាប់អ្នកគ្រប់គ្រងនិងម្ចាស់អាជីវកម្មក្នុងវិស័យបដិសណ្ឋារកិច្ចដើម្បីពង្រឹងអាជីវកម្មរបស់ខ្លួនឲ្យមានភាពរីកចម្រើនហូកាក៏ចូលរួមចំណែកកសាងសមត្ថភាពគ្រូបង្គោលនៃមន្ទីរទេសចរខេត្តកោដៅឲ្យមានលទ្ធភាពអាចផ្ដល់ការបណ្ដុះបណ្ដាលបន្តដល់អ្នកជំនាញទេសចរក្នុងខេត្តនិងជុំវិញខេត្តកម្មវិធីនេះត្រូវបានអនុវត្តក្រោមកិច្ចសហការរវាងក្រសួងទេសចរនិងកម្មវិធីអភិវឌ្ឍជំនាញដែលជាគម្រោងរបស់ទីភ្នាក់ងារស្វីសសម្រាប់ការអភិវឌ្ឍនិងកិច្ចសហប្រតិបត្តិការក្នុងខេត្តកោដៅទាំង10លោកសង្ឃឹមថាលោកស្រីម្ចាស់អាជីវកម្មក៏ដូចជាបុគ្គលិកបម្រើសេវាកម្មក្នុងវិស័យទេសចរដែលបានមកចូលរួមវគ្គបណ្ដុះបណ្ដាលថ្ងៃនេះក្រោយពីទទួលបានចំណេះដឹងផ្នែកបដិសណ្ឋារកិច្ចម្ហូបអាហារភេសជ្ជៈនិងគេហកិច្ចនេះទៅនឹងជួយបង្រៀនផ្សព្វផ្សាយបន្តដល់បុគ្គលិករបស់ខ្លួនដើម្បីពង្រឹងសមត្ថភាពនិងលើកស្ទួយបដិសណ្ឋារកិច្ចលើវិស័យទេសចរនៅខេត្តពោធិ៍សាត់របស់យើងឲ្យកាន់តែប្រសើរឡើងក្នុងឱកាសនោះក៏មានប្រគល់វិញ្ញាបនបត្រដល់សិក្ខាកាមហូកាចំនួន62នាក់លើជំនាញការិយាល័យជួរមុខម្ហូបអាហារភេសជ្ជៈនិងគេហកិច្ចផងដែរ